ទៅទួតហើយអាតំណើរបែបប៉តកាត់ឈ្មោះទៅផ្លងរឿងនេះមានលឿនណាស់បងពួកមិនយើងជាអ្នកទៅដាក់អុកត្រាព្រាមបានណាដាក់តាមដំណើរបែបប៉តទៅទៅម្លាក់ទៅម្លាក់បានផ្លងរឿងហើយរៀបចំបញ្ជីសំណុំរឿងដាក់សុំតម្លាងអង្គតែនហើយដល់ពេលសុំតម្លាងអង្គតែនយើងអុយអុយធូបបន់ព្រះទៀតទៅអើយលោកអើយគេឲ្យមកឲ្យគេឲ្យមកទៀតពួកមិនយើងអ្នកសម្រេចទៀតហើយ
ឲ្យស្រាប់តែដាក់ទៅស្រាប់តែគេថាអត់ឲ្យទៀតពីព្រោះវាប៉ះផលដល់សត្វគោទៀតមិនដឹងណាទាំងអស់នោះយើងជាអ្នកដែលនាំប៉ះសង្គ្រោះជាតិជួយពន្យល់ពីជារដ្ឋដែលលោកយល់ពីនីតិវិធីយើងចង់ធ្វើឲ្យឡូវនៅដើម្បីផ្សាយព័ត៌មានក៏ប៉ុន្តែមិនមែនជាយើងអ្នកកាន់ត្រាឲ្យសញ្ញាដើម្បីសម្រេចដូច្នេះឥឡូវយើងឈានដល់ជំហានមួយទៀតហើយដាក់បែបបត់សុំកម្លាំងអង្តែបានកម្លាំងអង្តែព្រៀបតាក់ទងហើយហើយក្រុមហ៊ុនកម្លាំងអង្តែខ្លាចជិត20ម៉ឺនដុល្លារឲ្យតបានដល់នឹងព្រៀបដឹកដៃមកដល់ព្រៀបកម្លាំងយោទាំងនោះខាត់ខំធ្វើឲ្យតាន់បងណាពីព្រោះលុយយើងមាន70ម៉ឺនដុល្លារក្នុងដៃបោកជា10ម៉ឺនដុល្លារនឹងធ្វើការងារជា10ម៉ឺនដុល្លារហ្នឹងដើម្បីទៅទិញអាដីចាស់នៅតែខ្មៅនោះលុយយើងនៅសល់ជា50ម៉ឺនដុល្លារទៀតដូច្នេះបើបានអាសំណុំរឿងនឹងគេអនុញ្ញាតឲ្យតម្លើងព្រៀបបញ្ជាជែកលុយ20ម៉ឺនដុល្លារទៅទិញអង្តែនេះមកតម្លើងព្រៀប20ម៉ឺនជាងនៅសល់ជា30ម៉ឺនទៀតឲ្យវិស្វករស្ថាបត្យករគូសប្លង់ឲ្យហើយធ្វើអាគារប្រមាណជាន់បន្ទប់ស្ទូឌីយោវាម៉េចគួរឲ្យស្អាតបញ្ជាដកលុយសង់អាគារទៀតតែជាការងារយើងវាមានដំណាក់កាលតាមផ្លូវច្បាប់និងតាមនីតិវិធី